bà suốt đây chìm điệp xua mong bồn khmai krao khmai gà đá khmai lơ từng ở kia khi bạt một pi cam chi krao hay ở lời ní khi mong bồn tại thật nơi sa tà mòn nơi ngày đi phong đá khi bạn cho room thua đầm nai chỉ mùi nâng bong bồn khmai gà đá bàn pom lom nơi thật bị ca nâng xong việc đẹp ra mùi chùm nuôn là bị cho room bắt đo cầm lăng chất đo còn tuột rồi bọc khmai dương đại cầm bồn tại cho chương ca piên nơi tam bà prum đai đại thật nơi đầm bòn sa tà mòn haiก็បានបន្តដំណើរទៅជួយដល់បងប្រុសម្នាក់កំពុងតែជួបនៅការលំបាកដែលបច្ចុប្បន្ននេះគាត់ជាអ្នករស់នៅក្បែរព្រំដែនខ្មែរសៀមដោយបានឃើញនៅវីដេអូមួយរបស់គាត់កំពុងតែផ្ទុះការចាប់អារម្មណ៍ជាខ្លាំងនៅលើបណ្ដាញសង្គម social media ជាពលរដ្ឋក្លាហានម្នាក់បានសហការជាមួយនឹងកងទ័ពខ្មែររបស់យើងកំពុងតែឈរជើងការពារទឹកដីនៅតាមបណ្ដោយខ្សែបន្ទាត់ព្រំដែនខ្មែរសៀមបានបណ្ដេញនៅពួកទាហានសៀមឈ្លានពានមិនឲ្យចូលមកកាន់ដីចំការរបស់ប្រជាពលរដ្ឋកំពុងតែរស់នៅក្បែរព្រំដែនទឹកដីខ្មែរហើយសូមសរសើរទៅដល់បងប្រុសជាពលរដ្ឋក្លាហានទោះបីជាមានពួកទាហានសៀមដាក់បង្រាយទ័ពនៅតាមព្រំដែនក៏ដោយក៏បងប្រុសមិនខ្លាចមិនញញើតមិនរអាអត់ភ័យទេការពីចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការពីបូរណភាពទឹកដីហ្នឹងហើយតបព្រំដែនរបស់យើងខ្ញុំអុយដើម្បីចូលរួមផ្ដល់កម្លាំងចិត្តដល់កងទ័ពនិងបងប្អូនប្រជាពលរដ្ឋរស់នៅក្បែរព្រំដែនដែលកំពុងតែជួបនៅការលំបាកបងប្អូនពូមីងក៏បាននាំយកនៅសម្ភារៈប្រើប្រាស់មួយចំនួននិងថវិកាផ្ទាល់ខ្លួនដើម្បីមកជួយទៅដល់បងប្រុសផងដែរហើយសម្រាប់ថវិកានិងសម្ភារៈប្រើប្រាស់បន្តិចបន្តួចនេះมันអាចជួយបងប្រុសយកទៅប្រើប្រាស់បានរយៈពេលយូរប៉ុន្តែវាជាទឹកចិត្តក្នុងការរួបរวมស្មារតីសាមគ្គីភាពមួយដ៏រឹងមាំក្នុងនាមយើងជាខ្មែរជួយខ្មែរស្រឡាញ់ខ្មែរនិងសូមអរគុណជូនពរទៅដល់បងប្អូនពូមីងដែលជាម្ចាស់អំណោយនេះជួបនៅតែសំណាងល្អសុខភាពល្អរស៊ីទទួលទានមានបាននិងសូមអរគុណជូនពរទៅដល់បងប្អូនកងទ័ពខ្មែររបស់យើងដែលបានលះបង់ដ៏ធំធេងសូមឲ្យដួងព្រលឹងមហាវីរៈបុរសខ្មែរគ្រប់រូបគ្រប់ចំនួនតាមជួយថែរក្សាការពារកងទ័ពខ្មែរនិងបណ្ដេញនៅពួកសត្រូវឈ្លានពានចេញពីទឹកដីខ្មែររបស់យើងចិត្តវាឈ្លានពានទីមរៀបក៏ដីវាដែរគេចង់យកតង្គោទីអូហ្នឹងហើយចិត្តនឹងចិត្តអ្នកឈ្លានពានអញ្ចឹងបាទខាងបងសមត្ថកិច្ចគាត់មកជួយអន្តរាគមន៍ដូចជាខាងសឹករងទី7និងខាងកងពលខ្សែ2 422ចំណាយកងពលខ្សែ2និងខាងប៉ូលីសព្រំដែនខាង702បាទគាត់ទៅជួយអន្តរាគមន៍គាត់ជួយដល់ផ្ដល់ភាពកក់ក្ដៅឲ្យជាប្រវត្តិដែរបាទបើនិយាយទៅគឺគាត់ដើរល្បាតគិតថារាល់ថ្ងៃខាងសមត្ថកិច្ចកម្ពុជាយើងគឺសម្របសម្រួលមិនចង់ឲ្យមានកម្ដៅនៅតាមព្រំដែនកាន់តែក្ដៅអញ្ចឹងហ្នឹងហើយយើងយកយន្តការដោះស្រាយតាមផ្លូវតឡាការផ្លូវអន្តរជាតិបាទហ្នឹងមិនយកកុំឲ្យយើងយកត្រូវហឹងសាបង្កើនកម្ដៅតាមព្រំដែនបាទចុះតែបាញ់នៅភូមិអីគេនៅភូមិដែលចូលអូដាឃុំអំពិលស្រុកបន្ទាយអំពិលខេត្តឧត្តរមានជ័យបាទនេះផ្ទះកូនទេដល់ពេលឈឺទៅកឈឺកបាទដេកនៅផ្ទះកូនហ្នឹងហើយពួកខ្ញុំអត់មានអីទេមានអំណោយតិចតួចមកជូនបងយ៉ាងឯងបាទចូលរួមបាទបងប្អូនចូលរួមជាមួយរាជរដ្ឋាភិបាលហើយការពារបូរណភាពហ្នឹងហើយអញ្ចឹងសិនជាបងប្អូនមានអ្វីដែលចង់ជួយទៅដល់បងប្រុសហ្នឹងហើយជួយគាត់តាមរយៈលេខទូរស័ព្ទរបស់គាត់ទៅហ្នឹងហើយអរគុណច្រើនមកលេខទូរស័ព្ទលេខប៉ុន្មាន097ម៉ានទៀត465 898ហ្នឹងហើយតាមរយៈវីដេអូនេះខ្ញុំសូមបកស្រាយរឿងពីគាត់នឹងបងប្អូនខ្ញុំទទួលស្គាល់ថាបងប្អូនគឺសរសើរពីភាពអង្អាចក្លាហានហើយនៅក្នុងខមមិនខ្ញុំអត់បានតបត្រង់ថាទូរោសមត្ថកិច្ចកម្ពុជាដូចខ្ញុំបកស្រាយអញ្ចឹងគឺសមត្ថកិច្ចកងកម្លាំងប្រដាប់អាវុធគឺគាត់ទៅផ្ដល់ភាពកក់ក្ដៅខ្ញុំគ្រប់ពេលវេលាបាទមិនមែនថាកន្លែងហ្នឹងគឺអត់មានសមត្ថកិច្ចទេនេះភ្នំមួយជាង
มันเฮียงมันเนี่ยข้างนู้นไทยข้างนี้ยืนเข้ามานี่เปียเมียนเปียเนี่ยภูมินี่จะเปรียบเนื้อเปียก่อนตกกดได้